ន្តពីបានអរុណបេះដូងអ្នកគ្រប់គ្រងក្រុមជម្រើសជាតិកម្ពុជាក្រោយយកឈ្នះក្រុមអតីតម្ចាស់មេដៃមាសស៊ីហ្គេម2សម័យកាលម៉ាឡេស៊ីក្នុងលទ្ធផលយ៉ាងអស្ចារ្យជាប្រវត្តិសាស្ត្រ3-1ឥឡូវនេះកំពូលអ្នកចម្បាំងក្រុមអង្គរក្រុមគោព្រៃកម្ពុជាត្រៀមខ្លួនរួចជាស្រេចដើម្បីតតាំងជាមួយអតីតម្ចាស់មេដៃប្រាក់3សម័យកាលវៀតណាមវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនៃមហាព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី30នៅប្រទេសហ្វីលីពីនសាយបន្តផ្ទាល់លើកញ្ចក់ទូរទស្សន៍រយៈសម័យហុកមៀ HD TV និងផ្សាយផ្លូវការហុកមៀ Live 24ម៉ោងថ្ងៃសៅរ៍ទី7ខែធ្នូឆ្នាំ2019ចាប់ពីម៉ោង7យប់តទៅ